ជម្រាបសួរបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូកម្រងអនុស្សាវរីយ៍នៃដំណើរកម្សាន្តរបស់នាងខ្ញុំនៅប្រទេសម៉ាឡេស៊ីយើងកំពុងធ្វើដំណើរឡើងទៅលើភ្នំ Genting ចង់ដឹងថាមានអ្វីប្លែកភ្នែកខ្លះតោះធ្វើការទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នា Paradise of kids. But you got no time.